តោះយើងមកមើលហុងដាទ្រីមតាំងពីឆ្នាំ2000រហូតដល់2019តើវាមានរូបរាងប្រែប្រួលអ្វីខ្លះមកទល់ពេលនេះហុងដាទ្រីមនៅតែបំពាក់ជាមួយនឹងកម្លាំងម៉ាស៊ីន 125cc ប្រើចង្កឹះលេខប្រព័ន្ធលេខ4លេខលេខវល់ដដែលហុងដាទ្រីម2019បានចេញលក់នៅលើទីផ្សារជិតផុតមួយឆ្នាំទៅហើយហើយឥឡូវនឹងបដិងតាមប្រភពតាមហាងនានាម៉ូតូនៅម្ដុំគិរីរម្យបានដឹងថា Honda Dream ឆ្នាំ2019មានតម្លៃខ្សោយខ្ទង់ $2,000 ទៅ $2,200 ហើយថ្ងៃនេះសូមបង្ហាញនៅរូបរាងម៉ូតូ Honda Dream ចាប់ពីឆ្នាំ2000រហូតដល់2019តើវាមានភាពខុសប្លែកគ្នាយ៉ាងដូចម្ដេចខ្លះ